ចាអនុញ្ញាតគោរពជម្រាបសួរចាទៅដល់ឪពុកម៉ែបងប្អូនទាំងអស់គ្នាចាសុខសប្បាយទេទេចារាល់ថ្ងៃចាសម្រាប់អ្នកខ្ញុំវិញគឺសុខសប្បាយទេចាអរគុណថ្ងៃនេះគឺមកបែបអឺរ៉ុបចាមិនមែននាងខ្ញុំធ្វើខ្លួនបែបអឺរ៉ុបទេតែគឺថ្ងៃនេះគឺមកធ្វើក៏ដូចជាហ្នឹងហើយមកញ៉ាំរបៀបអឺរ៉ុបដកចាអូខេកុំឲ្យការរងចាំយូរចាបងប្អូនអរគ្នាថ្ងៃកុំភ្លេចក៏សូមអរគុណហើយក៏កុំភ្លេចជួយ like និងជួយ share ចា follow account ម្នាក់មួយមកចា account នេះខ្ញុំម្នាក់មួយផងចាអូខេអរគុណច្រើនឥឡូវកុំឲ្យខាត់ពេលយូរចាមកមើលគ្រឿងផ្សំរបស់នេះខ្ញុំឬក៏ដូចជារបៀបធ្វើចាសាំងវិចជាអាហារសម្រន់របស់ខាងប៉ែកអឺរ៉ុបប៉ុន្តែឥឡូវហ្នឹងក៏ខ្មែរយើងឃើញនេះខ្ញុំឃើញវីដេអូគឺធ្វើច្រើនមែនតែនចាគាត់ថាផ្លែខុសគ្នាតិចចាអូខេឥឡូវកុំឲ្យការរងចាំយូរទៅមើលការធ្វើក៏ដូចជាគ្រឿងផ្សំរបស់នេះខ្ញុំទាំងអស់គ្នាតោះចាសរុបរបស់នេះខ្ញុំគឺមានជាស៊ុយដូចជាស្ទឹងចាហើយក៏ដូចជាពីបោះមួយផ្លែចាស៊ុបមួយវាហ្នឹង3គ្រាប់ចាហើយក៏ដូចជាប៊ឺចាប៊ឺយកប៊ឺដុំបានប៊ឺគីឡូបានហើយក៏ដូចជាប៉ាំងនេះចាហើយយកខ្នាតតិចក៏បានខ្នាតធំក៏បានតាមចិត្តអូខេឥឡូវមានតែប៉ុណ្្នឹងទេតើមើលវាធ្វើជាមួយនឹងគ្នាអស់គ្នាហើយជាដំបូងឡើយគឺយើងហាន់ទឹកខំទៅដូចអត់ទេចូលចិត្តដាក់ក៏បានចូលចិត្តមិនដាក់ក៏បានដែរប៉ាក់ឡងចាមកពេលយើងដាក់ទឹកសុះសាទៀតអំបិលម្រេចអូខេរួចរាល់ហើយយើងទុកចោលវាសិនទៅ
ไตร